លោកគ្រូខ្ញុំជាអ្នកចិញ្ចឹមសត្វចង់បានផេកមួយដែលមានស្តង់ដារធ្វើម៉េចលោកគ្រូអូខេបងបកស្រាយជូនបងមាន2ជម្រើសអញ្ចឹងណាបងទី1បងរៀនបង្កើតបងរៀន create រៀបចំឲ្យល្អត្រឹមត្រូវដោយខ្លួនឯងតែម្ដងណាបងអាហ្នឹងគឺបងចំណាយពេលក្នុងការសិក្សាហ្នឹងក៏បានដែរបើសិនជាមានពេលចង់ចេះចង់ដឹងចង់ធ្វើអីក៏បានអញ្ចឹងណាបងជម្រើសទី2បើសិនជាគិតថាលោកគ្រូខ្ញុំរវល់ណាស់ការងារច្រើនអញ្ចឹងទៅអត់សូវមានពេលក្នុងការសិក្សាទេឬចង្ការហ្នឹងគឺខ្លាចតែរៀនទៅអត់សូវល្អត្រឹមត្រូវស្តង់ដារទេចង់បានពីលោកគ្រូចង់ឲ្យលោកគ្រូនឹងជាអ្នករៀបចំឲ្យវិញល្អត្រឹមត្រូវស្តង់ដារហ្នឹងក៏បានដែរអញ្ចឹងណាបងអត់ដូចគ្នាអញ្ចឹងណាបងតាមនឹងខមមិនបងសុភីពីខាងផេណាគាត់ខមមិនសួរលោកគ្រូមានពីរហ្នឹងណាបងតាមបងប្អូនយើងជំកាមបងប្អូនខ្លះគាត់សិក្សាបងគាត់ចង់ចេះធ្វើខ្លួនឯងហ្នឹងក៏បានលោកគ្រូអាចបង្រៀនបានអញ្ចឹងបងតែសំខាន់តស៊ូនឹងការរៀននិងការធ្វើអញ្ចឹងបងបញ្ជាក់បងតម្រាំបានផេល្អត្រឹមត្រូវស្តង់ដារមួយមិនងាយទេណាបើយើងបង្កើតសាមញ្ញធម្មតាវាចេះតែបានដែរបងផ្លេចគឺបានដែរតែអាការរៀបចំ system របស់វាបងព្រោះ page ស្តង់ដារវាមាន2បងមួយ page បែបជា blog content មាតិកាអាហ្នឹងរៀបចំបែបជា video creator ទៅនឹងការរំលែកបងអាហ្នឹងវា system ផ្សេងមកកញ្ចប់ចឹងទៅឃើញអត់មួយទៀត page បែបជាកម្មលក់ដូររស់ស៊ី online កាន់គ្រប់គ្រង boost ផលិតផលសេវាកម្មអាហ្នឹងផ្សេងមួយទៀតពីរផ្សេងគ្នាបងតែយើងរៀបចំត្រូវទេអត់ vivo អីបងអាហ្នឹងអត់ចង់គោលដៅទេអញ្ចឹងបងនេះដូចបងពាក់ព័ន្ធនឹងអ្នកចិញ្ចឹមសត្វអញ្ចឹងល្អបងថតជា blog បងធ្វើ page បែបជា blog content មាតិកាទៅហើយបងផុសទៅការចិញ្ចឹមថែទាំឲ្យចំណីជាដើមបងហ្នឹងគេនិយមក្នុងការមើលបងបរទេសជាដើមអញ្ចឹងបងលេងកសាងផ្ទុះល្បីគ្រប់គោលការណ៍របស់គេធ្លាក់ប៊ូតុងបងដូចជា banner ទឹកប្រាក់បន្ថែមreel វីដេអូខ្លីហ្នឹងឬក៏ in-stream វីដេអូវែង 3 in 1 cm ជាដើមហ្នឹងគឺលយណាបងចប់ pay out ban ទៅបើកលុយខប់ហ្មងហ្នឹងក៏បានដែរអញ្ចឹងណាបងល្អលេខ1អញ្ចឹងបងប្អូនយើងដែលមានមុខរបរអញ្ចឹងគឺយើងអាចធ្វើបានអញ្ចឹងបងល្អកាត់ជាប្រយោជន៍អញ្ចឹងណាបងបកស្រាយជូនណាបងមានពីរចំណុចណាបងអរគុណ